ភពសៅរ៍ទៅតែទទួលបានព្រះច័ន្ទថ្មីចំនួន128តារាវិទូបានរកឃើញរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយគឺព្រះច័ន្ទថ្មីចំនួន128ដួងគោចរជុំវិញភពសៅរ៍ដែលនាំឲ្យចំនួនសរុបរបស់ព្រះច័ន្ទរបស់ភពនេះកើនឡើងដល់274ព្រះច័ន្ទដែលបានរកឃើញថ្មីទាំងនេះអាចជាសំណល់ពីការប៉ះទង្គិចគ្នានៃលោហៈធាតុដែលបានកើតឡើងកាលពីពេលថ្មីៗនេះដូចជា100លានឆ្នាំមុនដោយបន្សល់ទុកនៅកំទេចកំទីដែលទំនាយរបស់ភពសៅរ៍ចាប់យកភពឧស្ម័នយក្សដូចជាភពសៅរ៍ភពព្រហស្បតិ៍ភពអ៊ុយរ៉ានុសនិងភពនេបទូនមានព្រះច័ន្ទដែលគោចរជុំវិញច្រើនច្រើនណាស់ភពព្រហស្បតិ៍មានព្រះច័ន្ទចំនួន95អ៊ុយរ៉ានុសមាន28ហើយភពនេបទូនមាន16ប៉ុន្តែភពសៅរ៍ឥឡូវនេះបានបង្កើនដល់ចំនួន274បន្ទាប់ពីការរកឃើញព្រះច័ន្ទថ្មីចំនួន128ថែមទៀតការរកឃើញនេះធ្វើឡើងដោយប្រើតេឡេស្កូបនៅកាណាដាបារាំងនិងរដ្ឋហាវ៉ៃក្នុងឆ្នាំ2023ដែលត្រូវបានបញ្ជាក់ជាផ្លូវការដោយសម្ព័ន្ធតារាសាស្ត្រអន្តរជាតិនៅថ្ងៃទី11ខែមីនាមិនដូចព្រះច័ន្ទដែលមានអង្កត់ផ្ចិត3474គីឡូម៉ែត្ររបស់ផែនដីទេព្រះច័ន្ទថ្មីទាំងនេះគឺមានទំហំតូចខ្លះតែ2-3គីឡូម៉ែត្រប៉ុណ្ណោះពួកវាធ្វើដំណើរក្នុងគន្លងរាងជាមុំស្រួចហើយជាច្រើនផ្លាស់ទីថយក្រោយដោយសារកម្លាំងទំនាយរបស់ព្រះច័ន្ទធំជាងគេរបស់ភពសៅរ៍គឺទីតានដោយបង្ហាញថាពួកគេធ្លាប់ជាផ្នែកនៃវត្ថុធំដែលបានខ្ទេចខ្ទាំនៅក្នុងការបូកទង្គិចគ្នាក្នុងអវកាសក្រុមព្រះច័ន្ទដ៏គួរឲ្យចាប់អារម្មណ៍មួយក្នុងចំណោមព្រះច័ន្ទថ្មីទាំង128ដែលមានឈ្មោះថា Mundilfari មានព្រះច័ន្ទចំនួន47ហើយអាចជាលទ្ធផលនៃការបូកនៃវត្ថុអវកាសដ៏ធំកាលពី100លានឆ្នាំមុននាពេលអនាគតការសិក្សាអាចធ្វើទៅបានដោយប្រើកែវយិតអវកាស James Webb ដែលវាអាចបង្ហាញព័ត៌មានលម្អិតបន្ថែមអំពីព្រះច័ន្ទអាថ៌កំបាំងទាំងនេះនិងប្រភពដើមរបស់វាហើយជឿឬមិនជឿប្រហែលជាមានព្រះច័ន្ទរាប់ពាន់ទៀតដែលនៅជុំវិញភពសៅរ៍កំពុងរងចាំការរករកឃើញតោះថ្ងៃនេះ admin សូមណែនាំ app ebook ដែលមានសៀវភៅដូចជាសៀវភៅសេដ្ឋកិច្ចសៀវភៅអភិវឌ្ឍសមត្ថភាពសៀវភៅសហគ្រិនភាពសៀវភៅទីផ្សារសៀវភៅមុខជំនួញល្បីៗទាញយកតាមតំណភ្ជាប់ខាងក្រោមនេះបង់ប្រាក់ជាមួយ ABA លោកអ្នកអាចស្ដាប់បានដោយស្វ័យប្រវត្តិ។